ជំរាបសួរបងបងថ្ងៃនេះសូមមកបង្ហាញជាមួយនឹងឈុតស្រាក់ខ្មែរជូនបងបងទាំងអស់គ្នាមើលមួយសិនណាដោយសារតែឈុតនេះយើងអាចរៀបជាមួយនឹងចំហួយស្បុកតិចកម្មក៏បានឬមួយក៏បងបងអាចធ្វើការរៀបជាមួយនឹងទឹកតិចកម្មក៏បានចាហើយសម្រាប់ចំហួយស្បុកតិចកម្មខាងយើងគឺមានថប់ភិបបន្ថែមទៅដល់12រសជាតិណាបងបងមានជាមួយនឹងរសជាតិមើមយ៉ែនចាមានជាមួយនឹងរសជាតិតែបៃតងជាមួយនឹងរសជាតិផ្លែមៀនហើយនឹងរសជាតិផ្លែល្ពៅមានរសជាតិសកានាគ ចាមានជាមួយនឹងរសជាតិផ្លែអាឡឹកហើយនេះវិញគឺរសជាតិដំឡូងក្រហមចាដំឡូងស្វាយចំពោះចំហួយសបុកតិចកម្មគឺយកមានថប់ពីបន្ថែមទៅដល់12រសជាតិប៉ុន្តែថ្ងៃនេះឆ្លៀតថតជូនបងបងមើលធួធួបានតែ8រសជាតិទេចំពោះថប់ភេទបន្ថែមដែលយើងមានទាំង12រសជាតិហ្នឹងគឺយើងធ្វើចេញពីគ្រឿងផ្សំធម្មជាតិជាមួយនឹងរសជាតិផ្លែឈើស្រស់ដូចគ្នាហើយនៅក្នុងនេះគឺយើងមានលាយជាមួយនឹងទឹកដោះគោស្រស់ជាមួយនឹងសបុកតិចកម្មដែលសម្បូរទៅដោយប្រូតេអ៊ីនជាមួយនឹងវីតាមីនជំនួយសុខភាពនិងបើកម្លាំងបានច្រើនហើយអាចញ៉ាំបានគ្រប់វ័យមិនថាកូនក្មេងមនុស្សចាស់ឬមួយក៏ស្ត្រីមានផ្ទៃពោះក៏គាត់អាចញ៉ាំបានជាពិសេសកូនក្មេងណាបងប្អូនទាំងអស់គ្នាដែលគាត់ពិបាកក្នុងការញ៉ាំបន្លែផ្លែឈើបងអាចឲ្យគាត់ញ៉ាំជាប្រភេទចំហួយសបុកតិចកម្មនេះបានដោយសារតែនេះគឺជាប្រភេទចំហួយសុខភាពអញ្ចឹងញ៉ាំទៅគឺអត់មានផលប៉ះពាល់ទេបងបងទោះគាត់ញ៉ាំច្រើនខ្លាំងប៉ុណ្ណាក៏ដោយក៏អត់ភ័យខ្លាចគាត់ក្តៅខ្លួនឬមួយក៏ឈឺកអីគឺអត់បារម្ភទេបងបងមានតែជំនួយសុខភាពគាត់ហើយបើទាំងកម្លាំងរបស់គាត់ហើយបើកន្លែងមកមើល packaging របស់យើងវិញគូស្រស់ស្អាតខ្លាំង ស័ក្តិសមខ្លាំងសម្រាប់បងបងធ្វើជាកាដូជូនម៉ាក់ប៉ាជូនមីងពូឬមួយក៏ជូនមេសម្រាប់ថ្ងៃបុណ្យចូលឆ្នាំខ្មែរខាងមុខនេះហើយដោយបងបងបានឃើញនៅក្នុងវីដេអូនេះអញ្ចឹងគឺខាងយើងកំពុងតែរៀបចំជូនភ្ញៀវបដាបដាហើយបងបងអាចធ្វើការរុះរាន់ដាក់កំងបានដោយសារតែ packaging ស្អាតនិងមានការគាំទ្រច្រើនបែបនេះចំនួនគឺមានកំណត់តែបងបងទាំងអស់គ្នាហើយសម្រាប់ក្នុងថ្ងៃបុណ្យចូលឆ្នាំខ្មែរខាងមុខនេះ NSN ក៏មានការ promotion តម្លៃពិសេសជាច្រើនចាប់ពី1ឈុតរហូតដល់5ឈុតនិងមានការថែមជូនកាដូជាច្រើនបន្តបន្តទៀតណាបងបង។